ក្នុងដំណើរដែលយើងទៅព្រះនិព្វានត្រូវមានច្បាប់3ចឹងទៅព្រះនិព្វានណា1ហាមងាកក្រោយហាមអាឡោះអាល័យអតីតកាលអតីតាំងនេនវេកមេយៈហ្នឹងហើយអានឹងច្បាប់អ្នកទៅព្រះនិព្វានណាហាមងាកក្រោយហ្នឹងគឺងាកក្រោយដោយការអាឡោះអាល័យអតីតៈហ្នឹងហើយអានឹងរបៀបដូចរឿងដែលគេនិយាយថារឿងទឹករំផ្ការំណាចាស់ចាស់ពីដើមបានដឹងរឿងហ្នឹងវាមានខ្មោចព្រាយបិសាចលួងលោមយំស្រែកឬក៏សើចកកាកកាយតែកាលណាបែរក្រោយមកអាឡោះអាល័យមុខតែបិសាចនឹងស៊ីហើយហ្នឹងហើយអញ្ចឹងគឺថាលឺសូសំលេងយំគួរឲ្យអាណិតអីយ៉ាងម៉េចអានោះសិតតែបិសាចបោកប្រាស់ឯងតែហាមងាកក្រោយគឺថាសម្លឹងទៅមុខដើរទៅមុខអាហ្នឹងរបៀបអញ្ចឹងណាហ្នឹងហើយអតីតាំងនេនវេកមេយៈព្រះអង្គសម្ដែងក្នុងផតេករតសោតណាហ្នឹងហើយខ្ញុំណាគ្រាន់តែលើកយកច្បាប់3នៅក្នុងផតេករតសោតហ្នឹង2ហាមរសេមរសាមក្នុងបច្ចុប្បន្នហ្នឹងហើយរសេមរសាមដោយសកាយតិដ្ឋិហ្នឹងឃើញច្បាស់រូបវេទនាសញ្ញាសង្ខារវិញ្ញាណអត់មានអត្តាសត្វបុគ្គលយើងចែកជាធាតុ6ក៏បានដែរធាតុដីដីខាងក្រៅអត់មានអត្តាសត្វបុគ្គលយ៉ាងណាកាយនេះដែលតាំងនៅដោយបតវ័យធាតុសក់រោមកញ្ចក់ធ្មេញបែកសាច់សរសៃឆ្អឹងអីហ្នឹងណាគឺអត់មានអត្តាសត្វបុគ្គលដូចគ្នាគឺថាផែនដីមិនមានអត្តាសត្វបុគ្គលយើងគេអត្តភាពដែលតាំងនៅដោយធាតុដីបន្តិចបន្តួចនេះក៏អត់មានអត្តាសត្វបុគ្គលធាតុទឹកទលេគង្គាសមុទ្រអត់មានអត្តាសត្វបុគ្គលអត់មានមនុស្សទេវតាកាយនេះដែលតាំងនៅដោយធាតុទឹកបន្តិចបន្តួចក៏អត់មានអត្តាសត្វបុគ្គលពិចារណាអញ្ចឹងណារៀមចារណាធាតុខាងក្រៅព្រោះយើងងាយងាយយល់ដីទឹកភ្លើងខ្យល់ខាងក្រៅហ្នឹងអត់មានមនុស្សទេវតាយើងងាយយល់អាហ្នឹងព្រះធัวសម្ដែងថាដូចគោដែលវឹកខាត់ហើយអញ្ចឹងយកមកដាក់នឹមមកខាងដាក់មកខាងនឹមហើយមកខាងទៀតគោដែលទៅតែបង្វឹកហ្នឹងណាវាបានជួយគ្នាអាគោដែលវឹកខាត់ហើយហ្នឹងវាជួយយ៉ាងណាមិញណាចិត្តយើងដែលមិនតន់វឹកខាត់អាខាងក្នុងនេះវានៅប្រកាន់តែរូបកាយជាខ្លួនយើងណាប្រុសស្រីកុហកបព្វជិតផត់ស្គមសខ្មៅខ្ពស់ទៀតខ្លួនយើងហ្នឹងណាបង្អួតបង្អរូបរាងអីទាំងអស់ហ្នឹងណាអានឹងប្រកាន់ដីទឹកភ្លើងចោលជាខ្លួនយើងចុះដល់ទៅយកដីខាងក្រៅមានខ្លួនយើងឯណាហើយកាយនេះតាំងនៅដោយធាតុដីដែរតើកម្មជារូបចិត្តជារូបអាហារជារូបអតុជារូបអីហ្នឹងវាកើតពីកម្មកើតពីចិត្តកើតពីអតុកើតពីអាហារកំណត់អញ្ចឹងណាកុំឲ្យយើងចូលថារូបនឹងជាខ្លួនយើងណាហើយទឹកក៏ដូចគ្នាហើយបតវ័យអបោតេជោក្តៅតិចហ្នឹងឯងទៅណាខ្លួនយើងនឹងសីតុណ្ហភាព36 37អង្សាហ្នឹងលើសពីនឹងទៅគ្រុនក្តៅប៉ុន្តែតេជោធាតទេវាយោធាតខ្យល់ដង្ហើមចេញចូលខ្យល់បក់សពសារពាង្គកាយយើងធ្វើដំណើរបានមានកាយវិញ្ញាតកម្រើកាយបានហ្នឹងដោយចិត្តបច្ចៈវាយោធាតហ្នឹងឯងដែលធ្វើឲ្យយើងដើរបានហ្នឹងដូចជាខ្សែទាញរូបអាយ៉ងអញ្ចឹងគេលេងអាយ៉ងមានខ្សែទាញឬដូចរទេះពោទាញរទេះអញ្ចឹងវាយោធាតនឹងឯងទាញដៃទាញជើងឲ្យកម្រើកនឹងមានចិត្តជាសមុទ្ឋានមាននរណាអង្គុយមាននរណាដើរចិត្តជាសមុទ្ឋាននៃកាយវិញ្ញាតវជ័យវិញ្ញាតចិត្តតច្ចៈបតវ័យធាតបតវ័យធាតកើតពីចិត្តហ្នឹងវាប៉ះខ្ទប់ជាមួយនឹងឧបាទិនករូបក៏កើតទៅជាសម្លេងទៅមានអត្តាសត្វបុគ្គលណាអ្នកនិយាយទេមានចិត្តជាសមុទ្ឋានទាំងដីទឹកភ្លើងខ្យល់អាកាសធាតុរូបធាតុ5ដល់ទៅសតិរលឹកវិញ្ញាណធាតុចិត្តតានុបស្សនាទេពឋានមានកុហកមានបព្វជិតអីវិញ្ញាណដែលឃើញរូបវិញ្ញាណដែលឮសំឡេងធំក្លិនដឹងរសដឹងផតពៈហ្នឹងអាហ្នឹងដែលមិនរសេមរសាមក្នុងបច្ចុប្បន្នហ្នឹងឯងដែលព្រះពុទ្ធអង្គសម្ដែងបច្ចុប្បន្នញ្ញយោធម្មំតដ្ឋតដ្ឋវិបស្សតិអសង្ហិរੰអសង្កុបੰហ្នឹងមិនរសេមរសាមមិនកម្រើកឯហ្នឹងតាំងវិធាមនុព្រូអាយេអាហ្នឹងច្បាប់ទៅព្រះនិព្វានទី1 មិនកលេចមើលក្រោយដោយការអាល័យអតីតទី2មិនរសេមរសាមក្នុងបច្ចុប្បន្នទី3មិនត្រេកអរស្ថិតនៅក្នុងអនាគតគ្រាន់តែឆ្លងកាត់អនាគតទេតែព្រះនិព្វានជាទិសដៅអភិយាទិសាគឺថាមានការមិនមានភ័យជាទិសហ្នឹងឯងមានព្រះនិព្វានហ្នឹងឯងដែលជាទិសដៅអញ្ចឹងគឺអត់មានឈប់សម្រាអត់មានត្រេកអរអីនៅក្នុងដំណើរផ្លូវទេប្រៀបដូចថាយើងដើរទៅឃើញទឹកធ្លាក់អូសបាយត្រេកអររីករាយប៉ុន្តែដល់តែយើងដឹងថាអូមានខ្លាមានអាសេរពឹសមានចោរយប់ឡើងចេញមកលួចមកប្លន់បានទេទៅឲ្យលឿនហ្នឹងឃើញទេអត់មានត្រេកអររីករាយនៅក្នុងដំណើរផ្លូវហ្នឹងទេខ្មោចព្រាយបិសាចគេបោកបញ្ឆោតទេអញ្ចឹងទៅឲ្យលឿនទៅដល់ព្រះនិព្វានបានអត់មានទុក្ខជាបរមសុខហ្នឹងហើយបើយើងទៅតាមផ្លូវជួបខ្មោចតម្រៃខ្មោចគោក្របីងាប់ស្អុយអញ្ចឹងយើងអត់កើតទុក្ខជាមួយនឹងក្លិនស្អុយហ្នឹងទេព្រោះយើងអត់មាននៅនឹងឯណាទៅរត់តែលឿនបើស្អុយទៅរត់តែលឿនដែរណាអារឿងស្អីស្អីដែលធ្វើឲ្យយើងកើតទុក្ខទោមនស្សហ្នឹងមកពីយើងហួងហែងឯងបានយើងចេះទុក្ខទោមនស្សដល់តែយើងដឹងថាអ្វីវាជាធម្មតាក្នុងโลกនេះប៉ុណ្ណឹងមានអីទេយើងអត់ធន់ទៅទុកក្នុងអបាយភូមិក្រៃលែងណាស់យើងគ្រាន់តែទុកប៉ុណ្ណឹងអត់អីទេឆ្លងទៅទៀតដំណើរទៅទៀតមួយថ្ងៃពីរថ្ងៃមួយខែទៅកន្លងផុតទៅយើងកាន់តែសន្សំបុណ្យបានច្រើនធ្វើដំណើរទៅកាន់ព្រះនិព្វានដូច្នេះយើងអត់ទុកទោមនស្សនឹងរឿងអីអីក្នុងលោកទេមកពីយើងអត់ទៀមទាអ្វីដទៃយើងបានអាទុកទោមនស្សនឹងឯងជួយឲ្យយើងនឿយណាយទៅទៀតកុំឲ្យយើងចេះតែជាប់ជំពាក់ក្នុងលោកហ្នឹងអញ្ចឹងទៅអ្វីដែលជាគ្រឿងជាប់ជំពាក់ក៏យើងមិនប្រកែប្រកាន់អ្វីដែលនាំឲ្យទុកទោមនស្សក៏យើងមិនទោមនស្សអានេះឯងមជ្ឈមបដិបទាទៅផ្លូវកណ្ដាលគឺកណ្ដាលអវិជ្ជានិងទោមនស្សហ្នឹងដូចយើងឡើងលើកំពូលភ្នំអញ្ចឹងខំប្រឹងយ៉ាងម៉េចឲ្យតែបានដល់កំពូលភ្នំថាអត់ខ្វះអីទាំងអស់នៅលើហ្នឹងអត់ចាំបាច់រែកពុនលីសែងយកអីពីឋានមនុស្សឋានទេវតាឋានព្រំទៅទេគ្រាន់តែស្បៀងទេគុណចាស់អាស្រ័យបច្ច័យ4ជាស្បៀងហើយសិលសមាធិបញ្ញាហ្នឹងជាជំហានដើរឲ្យមមតំដោយសេចក្តីអត់ធន់ដោយសេចក្តីជាយាមអរតវិរិយោបហិតតោឡើងដល់កំពូលភ្នំគឺអ្វីអ្វីក៏ចោលដែរអត់ខ្វះអីទាំងអស់នៅលើកំពូលភ្នំព្រះនិព្វានជាការអស់ទៅនៃតណ្ហាមានចាំបាច់ត្រូវការអីចឹងនឹងឯងមានច្បាប់3ហ្នឹងបានដល់ព្រះនិព្វានមិនបែរក្រោយដោយការអាល័យអតីតមិនរសេមសាមក្នុងបច្ចុប្បន្នអត់មានគៀចអត់មានក្រាញអត់មានតំអក់នៅក្នុងបច្ចុប្បន្នទេត្រូវទៅមុខទៅមុខក៏អត់មានយកអនាគតនឹងជាទិសដៅជាកន្លែងប្រកែប្រកាន់ហួងហែងគ្រាន់តែឆ្លងកាត់ទេទិសដៅគឺព្រះនិព្វានទាំងកំបីគ្លៀងគ្លាតខ្លាយជាបការៈដល់ទេឡើយ។